ាលស្រែនាខែច្រូតកាត់ប្រាថ្នាចង់ណាត់ជួបមួយដឹកដីដែលរកមួយជុំបានជួបមុំស្រីនីសាពើថ្លៃជាមួយចាំងព្រេងបងឌីនដឹកដីពិតមានសំណាងបានជួបកល្យានមុំគូពីព្រេងព្រះស្ដេចដូចគ្នាមិនស្នេហ៍ស្រុកផ្សេងបងខំប្រឹងប្រែងប្រាថ្នាណែនិតតាគុកភូមិលវីគុំខាំងចិត្តស្រីជួយលោមចរណៃមករួមស្នេហ៍ស្និទ្ធណៃទៀងកាយខ្នើយមួយរួមស្នេហ៍ស្មោះពិតលោត្រាជីវិតបងសូនមរណាបារមីតាគុកជួយលួងចិត្តស្រីសូមឲ្យរូបថ្លៃយល់ព្រមរៀបការបងឌីនដឹកដីសូមថ្វាយភ្លេងការឲ្យអូននីសាស្នេហ៍តែបងមួយស្រីសូមឲ្យរូបថ្លៃយល់ព្រមរៀបការបងឌីនដឹកដីសូមថ្វាយភ្លេងការសមោះលោកមរណា